ស្ដីមិត្តភក្តិទាំងអស់គ្នាដែលនិយមតាមដានសេះម៉ូតូឥឡូវនេះខ្ញុំចង់បង្ហាញ model ថ្មីរបស់ Honda Scoopy Prestec បាទផលិតផលរបស់ខាងក្រុមហ៊ុន NCX បាទអញ្ចឹងផលិតផលរបស់ក្រុមហ៊ុន NCX គឺមានតែមផុស NCX នៅកន្លែងនេះបាទអញ្ចឹងយើងនឹងមើលទាំងអស់គ្នាខ្ញុំនឹងបង្ហាញមួយជុំនឹងលក្ខណៈពិសេសខ្លះរបស់ម៉ូតូនេះបាទបាទបាទងាយស្រួលទេលោកអ្នកប្រកាសជាឆ្ងល់ថាតើម៉ូតូរបស់ក្រុមហ៊ុនហើយនឹងម៉ូតូថៃខុសគ្នាត្រង់ចំណុចណាអញ្ចឹងខ្ញុំអាចបង្ហាញបានពីវីដេអូនេះរបស់ក្រុមហ៊ុនគឺស្វ័យពេលដែលយើងអាចមើលនៅកន្លែងនេះគឺរបស់ក្រុមហ៊ុនមានកង្កាក់បាត់ភ្លើងអញ្ចឹងរបស់ថៃគឺអត់មានទេរបស់ក្រុមហ៊ុនមានកង្កាក់មានដំរីហើយនឹងបាត់ភ្លើងតែម្ដងបាទពីទៀតខ្ញុំនឹងបញ្ឆេះឲ្យអស់លោកអ្នកមើលពីចម្ការវាហើយនឹងលក្ខណៈផ្សេងផ្សេងទៀតដែលលោកអ្នកអាចដឹងថាតើរបស់ក្រុមហ៊ុនយ៉ាងម៉េចរបស់ក្រុមហ៊ុនកន្លែងអសរនេះគឺបង្ហាញជាភាសាអង់គ្លេសបាទរបស់ក្រុមហ៊ុន NCX ណាបាទមានកន្លែងនេះជាភាសាអង់គ្លេសហើយនៅកន្លែងនេះមួយដែរបាទប្រាប់អំពីលក្ខណៈបច្ចេកទេសផ្សេងៗតាក់ទងជាមួយនឹងយានយន្តបាទហើយនៅក្នុងកែបនេះគឺមានសភៅកាតាឡុករបស់ក្រុមហ៊ុនដែលមានការធានា1ឆ្នាំឬក៏12,000គីឡូបាទសរសេរជាអសរខ្មែរយើងតែម្ដងបាទអាចឃើញកន្លែងនេះហើយនឹងបិទតាមកន្លែងនេះដែរអូខេអញ្ចឹងអញ្ចឹងអស់លោកអ្នកប្រហែលជាអស់ចំណល់អស់ចំណល់ថាតើមើលមិនដឹងរបស់ក្រុមហ៊ុនហើយមើលមិនដឹងរបស់ថៃខ្ញុំបានប្រាប់ហើយបាទដូច្នេះតិចទៀតខ្ញុំនឹងបញ្ឆេះឲ្យល្អលោកអ្នកបានឃើញបាទអញ្ចឹងកន្លែងបិទបើកភ្លើងនេះលោកអ្នកអាចឃើញបាទនេះគឺដំណីហើយនេះគឺបើកភ្លើងបាទហើយកន្លែងនេះគឺបាកូតបាទបាទដល់ទៀតដំណីបិទភ្លើងដំណីបើកភ្លើងហើយនឹងបាកូតបាទនេះស៊ីយ៉ូនេះគឺភ្លើងនៅទីខាងក្រោយបាទអញ្ចឹងកន្លែងប្រាប់អំពីព័ត៌មាននេះខាងក្លោបាទអាចតែ link stop អីដូចមិនដែលមុនដែរបាទអូខេអរគុណច្រើនអញ្ចឹងវីដេអូនេះគឺគ្រាន់តែចង់បង្ហាញអំពីថាយើងមើលមិនដឹងថាស្កូពីរបស់ក្រុមហ៊ុនហើយនឹងស្កូពីររបស់ថៃអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួយ Subscribe YouTube Channel សេហាម៉ូតូជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនជម្រាបលាបាទ